ហើយញ៉ាំនំឆេកចាចាញ៉ាំបងញ៉ាំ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 អាប៉ះនឹងបាត់ទូទូម៉ាមីអញ្ចឹងម៉ាមីចាញ៉ាំមើលនោះហៅអំពូមីញ៉ាំហៅអំពូមីញ៉ាំមើលកូនអំម៉ាមីញ៉ាំណាស់អំពូមីញ៉ាំអត់ញ៉ាំណាស់ញ៉ាំណាស់ញ៉ាំណាស់យូកោរមយកដងដងតែណាសរោមឲ្យលេលេសរោមណាស់សរោមសរោមនោះខ្វែសរោមសរោមឲ្យលេមែនកូនហត់ប្រាក់អំពូមីណាកូនហេមើលផងសាច់ជូកក៏ហត់ដកមើផងអូអានេះបកងបោះបងថាគេនេះហត់ដករបស់យើងហ្នឹងចុះឲ្យខ្ញុំញ៉ាំផងបានទេញ៉ាំផងបានទេញ៉ាំគេតែតែយកកាន់តែជ្រើយកបាល់អោមតែញ៉ាំឡាបាល់ So goodអបានដែរទៅទៅកើមែនបងអេស្រ័យមកមានហើយនឹងអាចធ្វើគាត់ក៏ហៅអំពូមីងហោផងសូមមាមីងយើងមានស្នេហាទៅយើងចឹងមែនអូយ៉ាលេខ3យប់កូនកូនញ៉ាំនំខ្ញុំញ៉ាំមីណាខ្ញុំញ៉ាំកម្រិត7ហ្មងមានឃើញបន្លែផ្លែឈើខ្ញុំហៅអំពូមីងទេនេះអានេះមិនបានញោមទេនេះបើសាច់គោបាទឆាននំបាទហោដកសាច់គោបោះឆាននោះនេះបកងនេះបោះខ្ញុំនេះហោដកសាច់គោហើយអ្នកហៅហោដកសាច់គោបងហៅ3ដកអត់ហៅពីណាគេញ៉ាំមី4ណាក្រោយនោះហោដកសាច់គោហើយក្រោយបើនិយាយអញ្ចាទៅអញ្ចឹងធ្វើអីឲ្យបងយល់ច្រឡំហេឡូសាយហ្វុនសាយហ្វាអូខេញ៉ាំតែនេះវិញលេចថោមអញ្ចឹងណាយឃើញបើហាត់សាច់ត្រីខ្ញុំអត់ត្រីនេះដឹងហូបអូជួនឹងឯងប្រហាត់សាច់ត្រីអុយនំហាមិនដឹងទេតាហើយពីកាមិញអូយក្តៅណាស់ក្តៅណាស់ក្តៅណាស់ណែទឹកច្រើនពេកទឹកសិនណាមកដាក់បងខ្ញុំអឺកំរាន់7មែនអូតាអើមែនអត់សួស្តីអ្នកទាំងអស់គ្នាមកចូលមកចូលមកចូលមកចាក់ស៊ីមកាតរងលេខ2ក៏វាហៅដែរមែនអត់ចាំអូអានេះប្រហាត់ត្រីដាក់ចូលណាថ្ងៃនេះខ្ញុំហៃសូស្លាប់តូនអង្គុយចិត្តគ្នាតិចកកៅស៊ូអូចាំតិចមើលអង្គុយឲ្យចិត្តគ្នាកូនមើលមើលមើលកូនដកជើងមើលមើលមើលងើបតិចមានទឹកផងចាំមកមានចាក់ឲ្យអូខូនងថ្ងៃចាយជេនេះចាជេវ៉ាដកហោមឆ្ងាញ់អីគេបកហោមទឹកជ្រោះបកហោមឆ្ងាញ់កូននេះហើយជូនបងកូនប្រាប់អ៊ំពូមីថាឆ្ងាញ់ប៉ុណ្ណាអីសាយងគូអ៊ីគូរូការាការីអាពេលកណាត់ណានីអ៊ំមីកាលបាគីមូឆ្ងាញ់កូនញ៉ាំមកកូនពីនេះមិនអត់និយាយអញ្ចឹងមែនតាពីនេះមិនអញ្ចឹងណាណាមើលសំភ្លួអានេះមួយមើលនេះថានថានថា What is this It's a nom It's a nom I want a nyam now. Hả? Điệp sắp đặt. Không cần là hả?
ចេញមកក៏ដឹងថាខ្ជិលណាស់តើហើយចង្កើសពីអីហ៎លើកគាត់ឲ្យគាត់មានទេអានឹងតែអង្គតាមរលោវិញអូមកហើយសោចាំដាក់នឹងឲ្យខ្ញុំដាក់អូយហើយផ្សិតមកម៉ាត់ធំម្លេះអូយអាពីអ្នកអត់កាតកាសោះហែងចាញ់មើលមីញ៉ាំមីម្ដងមើលចាញ់អង្គុយហែងអត់មាត់អូយបើមិនចាញ់ទឹកហើយហ៎អត់ទេបើអញអឺមើលសិនខ្ញុំហត់ទៅមើលអូអត់សោះហល់ជូជូតិចបានហើយបានអត់ណងងាឌីបបដីគាត់ហីថ្ងៃមួយនេះបានថ្ងៃមកពីនេះមកពីនេះអេម៉ាមីចូលវិញទៅខាងណោះទៅអង្គុយជិតគួយខាងនោះណាតាឈ្ងោកហ្មងហៃឈ្ងោកហ្មងតោះមកអ្នកទាំងអស់គ្នាមកជួបខ្ញុំជាមួយនឹងជេនីស៊ីមីកូរ៉េថ្ងៃនេះស៊ីបែបហៃសូហៃស៊ីសាច់ហត់ឈាមស៊ីសាច់ហត់ឈាមមួយជេនីក្នុងថ្ងៃនេះហ្មងគឺខ្ញុំអត់ព្រមអត់បានទេអូឡានគេមើលឃើញណាគេមើលអាចឃើញបន្តែយើងអាចនេះចកអញបាក់បាត់នេះនេះមកដោគ្នាមកចិត្តដាក់ចិត្តមកមកអញគិតមើលកាច់ចកយ៉ាងម៉េចកាច់ចកបាច់បាក់ទៅពីរនេះអឺមុតដៃមកមកសាក់ចាប់ចិត្តម៉ែអូហូណាបងមេក្រានៅក្រមដៃនៅក្រមនេះមកខ្ញុំត្រូវការញ៉ាំណាអូទើសដៃអាមិនអូនោះទៅណាមកតើថាយើងអូយគីមជីចង់និយាយថាយើងខានយូរហ៎ចាយថាខ្ញុំគឺជាសាច់បង្កងមានសាច់បង្កងតើតើយកតាយកតាណែមកបង្កងខ្ញុំអាវាពេញព្រៃព្រឹក្សាអ្នកតាវ៉ោះគីមជីគេអត់ចាក់អីខ្ញុំកុំចាក់គីមជីមិនបាច់ចាក់អីណែក៏ណែដាក់លើនឹងមកគីមគីមជីមិនបាច់ចាក់អីព្រោះអីអានឹងគេហូបគីមជីគេចូលចិត្តចាប់វាចែនេះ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 ណែអឺវ៉ាវជួយជិះទៅមកនៅប្រទេសកូរ៉េបងអើយខ្ញុំដូចពិបាកចាប់ហ៎នេះខ្លីកើតើកើតើឆានុនពឹងទៅយកចកក្នុងក្រុមផ្ទះយើងតិចមកល្អជាងហ៎តែពេលចុច like ដល់តែអញ្ចឹងចូលមកវាពិបាកហូបហើយមើលមើលបាយបើខ្ជិលណាអត់បំផុតនឹងតើទៅយកមកតាចាំតិចចាំមកអញឆ្អែតសិនញ៉ាំអញដើរចេញតាខ្ញុំដើរចេញវានឹងហត់ទៀតហ៎ងាញ់ណាហេឡូស៊ីមីហើយស៊ីអានឹងដើម្បីអីសុកនឹងតបងអាប៉ាមលឹកកើអញ្ចឹងញ៉ាំញ៉ាំកូនញ៉ាំញ៉ាំវ៉ាវញ៉ាំញ៉ាំមួយទៀតញ៉ាំនេះញ៉ាំណានេះគេមានសេមានអីគេនេះនេះស៊ុបហឹមហឹមហៅណៃហាយហាយបងខ្ញុំហត់ដល់តាណា
ទឹកវាឆ្ងាញ់ហឹមណាស់អីអូយអូយងាយកពុកបិលាហើយបិញខ្ញុំឡាហើយយេគេនេះហឹមផដកយូរតែលេខអូយមកគួរអូវ៉ាវឡាវយកឈើចាក់គួរវាអឺចាំមើលណាអឺវ៉ាវគីមឈីនេះមួយម៉ាត់នេះណែនមាត់បងណាអឺนึกคอมมีฉันมาเพิ่มอะไรนะผัดเต้ากิมจิก็ฉันนะฉันแม่นฉันไอ้ดอมาបងញ៉ាំបាយពីរដងហើយឃើញហ្នឹងដល់ឲ្យឃ្លានទៀតបងឃ្លានញ៉ាំទៀតបងមកវាមកអស់មីហ្មងបន្តែគីមឈីគេឆ្ងាញ់ណាបងអីគ្មានបានទេសួស្ដីបងចឹងទៅសួស្ដីបងអូនញ៉ាំអូជាតិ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 អាហ្នឹងញ៉ាំញ៉ោសាហាវបាក់ទៅបាក់ហើយឯងគោះទ្វារមិញចង្កឹះយកតែមួយអើយបើឯងទៀតអូអានេះសាហាវគោះវាដាក់ក្នុងកប៉ៅខោហ្មងអត់មានទេអូយអានេះមានតែមួយអានេះសាហាវគោះសាហាវគោះហេតបងមើលបងនេះមីហើអូយមីហើយ៉ាមីហើ7យ៉ាងចុះថាឆ្ងាញ់ចាឌីណាអាយតាមកគេបាក់គ្នាណាបាត់ពីវិញមើលអាហ្វាមកលើអាហ្វាគេទៅទូសាប់ឲ្យបើមីគេចាញ់មកណាសិនហើយធ្វើមើលមិនដាច់ស៊ីអាចខ្មិញបើហូធ្លាប់ញ៉ាំអាចខ្មៃបងប្អូនអើយអ្នកណាក៏ធ្លាប់ដែរមើលមានតែខ្ញុំណាចាស់ហោខោបអូទេនេះណាអូយមកខួវាម៉ែហូខ្ញុំមកទៀតហើយចានេះហើយណែវ៉ាវ so good កូន so good so ញ៉ាំមីស៊ីការីគុកគុកហាក់បានមានហាពតស្ងោរអញហៅមកតាមានហើយអត់ហើយមែនតាអញយកឡើង7អត់មានហើយបន្តិចអូមានមីអាហ្វាមានកដោទូសាប់ដាដាណោះអាហ្វាមានកដោឲ្យជេនីបងប្អូនទាំងគ្នាមើលអាហ្វាមានកដោឲ្យជេនីហៅបាត់ភ្នែកបាត់ភ្នែកជេនីបាត់ភ្នែកគេឲ្យបាត់ភ្នែកហីខានដែនដែនមើលអត់ឃើញប៉ុណ្ណឹងហោហោតែនតែនតែនអូតែនទូសាប់14 Pro
យចេនីប្លែកម៉ាម៉ៃធម្មតាមិនជួយដូចតាវ៉ាវអាហ្វាទិញទូរស័ព្ទឲ្យចេនីបងប្អូនអើយអាហ្វានីរបស់ខ្លួនចាំមែនវាមែនត្រូវនៅអាហ្វុនទិញរបស់លេងអាហ្វាទិញទូរស័ព្ទឲ្យ my god កូនកណៃបានលុយមកពីណាទិញទូរស័ព្ទឲ្យចេនីអាម៉ែអាហ្វានីដូចតាហ៎បានលុយមកពីណាទិញទូរស័ព្ទឲ្យចេនីហ្នឹងហ៎អឺណោះចេនីអាបានកដោច្រើនមែនពេលខ្ញុំមកមានកដោឲ្យមួយអញ្ចឹងអូចេនីបងបើហើយណាមកដុំនេះវាមកដុំហ្មងណាខ្ញុំមើលទៀតតាអូឆ្ងាញ់ណាដាក់ចូលមាត់គូឆ្ងាញ់ខ្លាំងមែនទែនគីមជីគាត់និយាយអញ្ចឹងចាអូកដោទៀតណាដោពេញផ្ទះខ្ញុំជិះតែស្អាតអរគុណចាន់ហើយទុកដាក់បាត់ហ្នឹងអូគីមជីគាត់ឆ្ងាញ់ហេកោអីហ្នឹងអូយសូគូតអស់សិតនៅបាញ់តុកបាញ់ហេហេហេណាមានអត់គេញ៉ាំមិននេះចឹងអានេះដែរគេអានេះយ៉ាចលក់អានេះក៏បានដែរគង់ស្ងាញ់ទៅណាយើងខានហូបមីហើយហ្មងខែយូរណាពេលមើបងនាតបងមករាអោបគ្នាហើយស្រស់ស្រាយមិនដែរជូនពរថ្ងៃចេញនេះកាហើយមែនអត់ទេបាននាងឯងស្រស់ស្រាយអញសប្បាយចិត្តហើយចាកូនកុំលេងកូនអូឈឺផោមទេអញមុខកូនមុខអីនេះអាប៉ាផងមកមានផោមមួយអូខេអូខេហៅហើយហើយគេដាក់ Wi-Fi គេគេថា slow អ្ហ៎ណាមី Wi-Fi វាណាគេថា slow អស់ solo មែន solo មែនស្លូហ្នឹងហើយអូអឺគាត់ចោលអូយអូស៊ីឡើងបាច់ញើសក្តិតមានសក់អីទៀតទេគីមឈីញ៉ាំយកអត់គីមឈីមួយទៀតមកគីមឈីឆ្ងាញ់ញ៉ាំចាទុកញុំធំគីមឈីពេញណាទៅទុកចេនីក៏បើកចេញមកគេដឹងថាចេនីជនជាតិកូរ៉េហ្មងអូហេម្ដងម្ដងធំធំម្ល៉េះដាក់ទៅគ្រប់គ្រប់ទៅមើលណែគេឲ្យឡើងធំធំញ៉ាំតែមកមកបង
មកញ៉ាំអស់ចៃបងកាលណាញ៉ាំអស់ឡងកកូកនេះញ៉ាំមិនអស់អូឡៅហើយប្រកាសញ៉ាំមកងាប់ស្ទីបថ្ងៃប៉ះមឹកមួយសុំញ៉ាំដែរមកមកញ៉ាំមកបងអើយសុំញ៉ាំដែរបាមីក្លៀនមែនក្លៀនមែនបងបង្គាធំធំណាគូអូចង់ញ៉ាំត្រូវហើយបងចំណងណាអូនហ៊ូអើយអូយមិនថាលេងណាមើលញញហៀអេមើលញញហៀអូហៀពីក្តឹកមកហ្មងណាអឺចង់បងចៃចេះនេះហៅឈ្មោះជាមួយចេះនេះហៅតអស់ហើយខនឧសាយ៉ាងមែនខក៏អីនោះខនឧសាចង់ញ៉ាំដែរចាន់ដាលីនមកញ៉ាំមកម៉ាម៉ៃយកលេងឯងលក់ពីលេងអីទេញ៉ាំនៅចូលក្លឹបថ្ងៃមុនមកយ៉ាងមិនដឹងទៅឈប់ញ៉ាំម៉េចអត់ឆ្ងាញ់ហងវាអត់មានជាតិអត់មានជើទេហ្មងវាអ៊ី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 អញ្ចឹងអូវាហូបទៅជូជូហលហលវាអត់មានជាតិអីសោះហ្មងអញ្ចឹងហ៎អឺណាស់ហ្នឹងចាញ់ណាអានេះគេលេងខ្ញុំសាកអានេះមួយអាហ្នឹងគេហៅពងញ៉ោហៀនហូបអានេះហើយដល់សារតាគេហៅវានំពងណាបងណាញ៉ោហៀនព្រោះខ្ញុំក៏អភិរក្សពងអីនំនេះស្អីមានពោតមានពោតមានសណ្ដែកម៉ាតូអត់ចូលចិត្តសោះឆ្ងាញ់អត់ផងឲ្យមកមីមួយទឹកជ្រក់ហ្នឹងចាក់ដូងអីញ៉ោនំហាងញ៉ាំបងតើបងប្អូនតើគ្នាតើកំតតាណាមកកំតតាណាមកមកមើលខ្ញុំឡាយលេងសើញ៉ាំគ្នាសិនមកតែត្រកវាខ្ញុំអានខមមិនមួយញ៉ាំដែរបងទាំងពីរមកផ្ញើទុកនៅនឹងមែនហាយចាហាយស្រឡាញ់បងទាំងពីរអាមិនស្រឡាញ់ខ្ញុំពេកខ្ញុំធុញបងចូលចិត្តបងអូហូណាស់មែនអីញ៉ាំដែរអស់ហើយនឹងមកខមមិនលឿនលឿនមកតខ្ញុំអានបងចង់ញ៉ាំដែរបងនិយាយតាមធម៌បងចង់ញ៉ាំមីឬក៏ចង់ញ៉ាំញោមចាញ៉ាំណាអត់ចាបងអូហូនឹងចែកជេនេះត្រូវនឹងអ្វីត្រូវគ្នាវិញនៅគ្មានថ្ងៃត្រូវគ្នាអូនមនុស្សដូចបងណាមិនមែនឲ្យគេមកឲ្យក្មេងខោកក្បាលអែក្តឹកអះខោកក្បាលអែខ្នងឯអូន
ចង់ចង់ប្តីបងឯងដែរថ្ងៃចង់ប្តីឯងដែរហ៎ថ្ងៃចង់ប្តីឯងថ្ងៃមានដែរឃើញដំបងយាក់ដំបងអីអត់បងកូនប្រមុំតូចអត់មកឡាយទេអីគាត់ឡាយរាល់ថ្ងៃតាបងមួយប្តីខ្ញុំនៅខាងក្រោមញ៉ាំបាយមែនបងហូបងអូនពូណូថ្ងៃនេះញ៉ាំមីចាយូយបងហូហៅឈ្មោះខ្ញុំមួយកូអឹមឡូឈ្មោះអីហ៎បាអានណាមុខស្អាតអរគុណបងញ៉ាំឆ្ងាញ់អត់អូនណាបើអត់ឆ្ងាញ់អត់ញ៉ាំទេមនុស្សដូចបងបើអត់ញ៉ាក់អត់ឆ្ងាំអត់ឆ្ងាក់អូមីចាចេះតតតតតតបើអត់ឆ្ងាញ់អត់ញ៉ាំទេចង់ប្តីបងអានបែកអានពីនោះមកធ្វើអីអានោះលូតមុនណាលោកសក់ជ្រុំមានសាប៊ូមានបងមានសាប៊ូកក់សក់យូវ៉េអូហូពីមុនបាត់តណាហើយខ្ញុំនៅតែខ្ញុំតើណាបាត់បាត់តណាអឺមកគិតទេតដាក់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 កាតាឆានូនអត់លីងចឹងអត់ចង់ហូបបងអូហូទេចង់ញ៉ាំប្តីបងឯងវិញអូថ្ងៃជឿជាក់អញ្ចឹងផងថ្ងៃសួរប្តីអញថាប្តីអញស៊ីថ្ងៃអត់អត់អូហូញ៉ាំអីក៏ឆ្ងាញ់ដែររបស់គេឆ្ងាញ់បងពូអូហូហៅឈ្មោះខ្ញុំមួយថ្ងៃហៅអញពូហើយថ្ងៃហៅឈ្មោះថ្ងៃទៀតថ្ងៃគិតថាញ់ហៅមែនម៉េចអីថាដែរនៅខាងអូនមិនភ្លៀងអត់អូនអត់ភ្លៀងសោះភ្លៀងពេលយប់មើលអូនអូនហើយសោយសប្បាយណាចាយអូនអត់សប្បាយសោះមួយឈុតបានបងចំពោះសម្បូរមួយឈុត25មួយឈុត25បងមានកក់មានអប់ដបធំស្រឡាញ់អូបងអូហូពេញបដងអរគុណច្រើនបងហើយឈ្មោះខ្ញុំមួយម៉េងហួងអឺស្អីមកគេចុះអាចច្មងមកដាក់ដៃខ្ញុំអញ្ចឹងមានអាចច្មងមកពីណាអឺប្រយ័ត្នខ្ញុំស្រែកចេះនេះមើងងាយខ្ញុំសាហាវអូហូខ្វេះអាចច្មងខ្ញុំមកដាក់លើដៃគ្នាខ្ញុំធ្វើឲ្យលបយូរមួយបែងតែបាយធ្វើមួយខ្ញុំគ្មានទេមកអឺណាបងដាក់អាចច្មោះលើដៃដេឌីស្រួលបួរមួយខ្ញុំបន្តិចខ្ញុំគ្មានតាខ្វក់ឃើញខ្ញុំកេះពីងកាលអត់បានដាក់អាចអត់បានដាក់អាចច្មោះម៉ាមីជូតចេញហើយអត់សួរបានអាចដីបាស់ទេធ្វើចេះសោះហ្នឹងណាកូនដាក់បានត្រូវនេះមើលដៃកូនកាន់ជើងកាន់ជើងយូរទៅហើយអត់ដឹងថាអ្នកណាជាអ្នកណាហ៎អត់ដឹងបកកាច់ពឹងខូចតនហើយអាចមកលើអូននៅម៉ាក្រូស្អាតជាងក្នុងទៀតអូឃើញអត់បាមីចេះនេះហើយដាក់អាចបោះលើដៃដេឌីដាដាអានេះសិនដៃមើលអាចបោះពេលនេះបងប្អូនបងប្អូនអូចេនីយកអាចបោះយកបដាក់នេះអត់ចូលសោះណូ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 បាត់ហើយរុនប៉ិនហ្នឹងហ៎មុនដំបងអូយសាហាវហួរបងអូហូស្អាតអរគុណច្រើនបងមើលបងអូហូគ្រប់វីដេអូអរគុណច្រើនអូនអស់នោះបងហត់ពេកបងបងនិយាយមែនបងហត់ពេកបងចង់សម្រាកខ្លាំងមែនតើនេះបងហត់មែនតើព្រោះអីអីវ៉ាន់ចេញច្រើនច្រើនខ្លាំងបងឡើងចង់ពុលមែនតើហៅពេលថតវីដេអូអត់ចង់បានទៀតវាមកបងឈប់ទិញមែនឈប់ទិញទេដោយសារតែអីវ៉ាន់យើងលក់ដាច់អញ្ចឹងតែខំណាបងតស៊ូខ្លាំងណាបងអើយយំមួយបងយំខ្ញុំមកវាមុនយំយំអីអឺម៉ាមីយំបាទខ្ញុំមកតស៊ូបងចាំទីយ៉ាឡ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 ាយ៉ាមកចាំយីអត់ទុកសោកយីវត្តគីយ៉ាមកអូស្ដាប់
ាល់ប៉ុណ្ណឹងកូនយំមើលកូនស្រីកូនយំដែរ I love you យំទៅតស៊ូបានប៉ុណ្ណឹងមិនមែនជាព្រេងក្លាបងលឿននេះតែបងខ្ញុំតស៊ូណាស់អាចផ្នែកបាយជ្រុះមែននេះមិនស៊ីបងណានេះលឿនមកខ្ញុំតស៊ូខៃតប្រែងហ៎ខ្ញុំយំចេញពីចិត្តចេញពីបេះដូងព្រោះខ្ញុំដាក់មកកូនដាក់មកកូនដាក់មកខ្ញុំតស៊ូណាស់ហេតុតែចង់លួយបានទៅដល់ពុកបងបងប្អូនទាំងអស់គ្នាបានប្រាប្រាដើម្បីយកលួយមកចិញ្ចឹមកូនស្រីទាំងពីរទៅពេលទៅជឿនេះក៏ខ្ញុំចាំដែរអើយចិញ្ចឹមទាំងអស់ខ្ញុំយកមកមីអត់យកមកបានទីក៏មីត្រូវតែយកមកមីយកមកគេថាបងលើកហានទៅនៅទេអូហៀផ្លែចាំតិចណាចាប់ទឹកខោហាយយ៉ាអាយឡាកាហាយអាយបងអើយតាមអត់ទាន់ទេឥឡូវខ្ញុំសុំនិយាយរឿងជេនីមួយខ្ញុំសុំនិយាយរឿងជេនីណាបងប្អូនទាំងអស់គ្នាគាត់ណាខឹងខ្ញុំគាត់ខឹងខ្ញុំណាខ្ញុំនឹងណាទៅលេងផ្ទះគាត់គាត់អត់ចង់ឲ្យខ្ញុំទៅលេងផ្ទះគាត់ទេគាត់ថាផ្ទះគាត់នឹងអត់ស្អាតតែគាត់នៅបន្ទប់ទឹកអូតូគេក៏រចងឲ្យខ្ញុំទៅលេងផ្ទះគាត់ទេហើយដល់ពេលខ្ញុំទៅគាត់ខំខ្ញុំគាត់ក៏ខ្ញុំគាត់ថាខ្ញុំនឹងមើលគេគាត់ខ្ញុំណែនេះអត់ដាគាត់ថាខ្ញុំនឹងមើលគេគាត់តែខ្ញុំអត់បានមើលគេគាត់ទេខ្ញុំគាត់ថាខ្ញុំស្រឡាញ់គាត់ខ្ញុំចង់ទៅលេងផ្ទះគាត់តែគាត់អត់ចង់ឲ្យខ្ញុំទៅលេងចូលទួមួយអញផងអត់មានអត់មានចូលទួមួយអញផងម៉ាមីដេឌីនឹងវាយវាយម៉ាមីវាយម៉ាមីវាយអើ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 យតាតាគេអើយកុំវាយកូនឯងរុំឯងទៅវាយកុំវាយចាប់ដៃដេឌីចាប់ដៃដេឌីញោមម៉ាអឺចុំម៉ៃដាឌីអត់ដាក់ជេនីគាត់អត់ចង់ឲ្យខ្ញុំទៅផ្ទះគេជេនីក៏គាត់អត់ចង់ឲ្យខ្ញុំទៅលេងផ្ទះគាត់ទេបងឈប់ឈួតទៅមិនបានស្រឡាញ់យើងទេគេមិនបានស្រឡាញ់យើងទេឈប់ឈួតទៅគេមិនបានស្រឡាញ់យើងទេបិចាញ៉ាមេងមេងហងឈុំឈួតទៅគេមិនបានស្រឡាញ់យើងទេធូនចឹងទៅអត់ឈុំជឿគេថាគេនោះមិនមានសង្ឃឹមអូយូអាហ្វុនមកដូចចុងគុកណោមកអ៊ំពូមីងថាឲ្យអ៊ំអាមីងមកតាំងអ៊ំពូមីងមិនអាហ្វុនមកដូចចុងគុកណាអាហ្វុនមកដូចមនស្ទ័រទៀតម៉ាមីវាយវាយវូអ៊ំអាមីងអឺ
ឲ្យខ្ញុំវាយឲ្យខ្ញុំអាប៉ុនឲ្យវាយអ៊ំពូមីងព្រោះអីអ៊ំពូមីងថាមុខអាប៉ុនដូចចុងគុកមុខដូចអាប៉ុនមុខដូច monster ហើយដែលឌីមុខដូចឃីណែអាប៉ុនហេតុអីក៏កូនមុខដូចមាន monster តែគេនេះមុខដូចលីសា Blackpink គ្នាគាត់លឺអញ្ចឹងគ្នាដល់ពេលមកខ្លួនឯងនេះ Hello អូហូចា Hello បងMiss you a fun. អូណោះអ៊ំផាន់ហៅអ្ហ៎កូនអ៊ំផាន់ហៅអ្ហ៎ណោះអាយ៉ាប៊ីអនហេអឺចង់បានអីទៀតហើយអូយមកទាំង2នាក់ហ្មងកែផាន់មកទាំង2នាក់ហានហើយដែរដែរហើយមិញបាញ់អាអ៊ំផាន់ហៅអីកូនទៅណាបាញ់អោឲ្យកំភ្លើងបាញ់ហ្មងមិនថាអ៊ំផាន់មកមែនណាហ្វាចុះទៅក្រោមទ្រអ៊ំផាន់ហើយចែអាហ្វុនទ្រចាយនៅខាងក្រោមហីអើអាហ្វាទៅចាយនៅខាងក្រោមហីមុខអាហ្វុនដូចចុងគុកទៀតហើយអូហូសំដែងសំណាំបើបានសំដែងគេចាយខ្ញុំឈឺចាប់មែនណាជេនីគាត់ខឹងខ្ញុំពេលខ្ញុំទៅលេងផ្ទះគាត់គឺគាត់ខឹងខ្ញុំខ្លាំងមែនទែនសូម្បីតាឡានគាត់ជិះជាមួយខ្ញុំដែរគាត់សុកជិះជាមួយបងគ្រីសគាត់អត់ជិះឡានជាមួយខ្ញុំទេគាត់ណាទុកខ្ញុំមើលកូនរៀបឯវ៉ាន់ខ្លួនឯងឯខ្លួនឯងហើយគាត់ជិះឡានជាមួយបងគ្រីសទៅមុនបាត់គាត់ជីទៅ3នាក់ហើយគាត់សុកចិត្តបដេកចាំនៅផ្ទះមួយបងគាត់3នាក់ហើយគាត់ទុកឲ្យខ្ញុំជីវិញផ្លូវខ្ញុំវិញចុះវិញឡើងខ្ញុំទៅដល់ផ្ទះគាត់ដែរខ្ញុំអត់ដឹងថាអីហើយហេតុអីក៏ខ្ញុំជីទៅដល់ផ្ទះគាត់ទេខ្ញុំអត់ដឹងទេហេតុអីក៏ខ្ញុំជីទៅដល់ផ្ទះគាត់អាប៉ាកុំទៅគោះបន្ទប់ចុងគុកកូនចុងគុកស្លីបព្រោះអីចុងគុកចិត្តដល់ម៉ោងដកកហើយកូនតើមកមិន 10:59 នឹងដកហោះស្ទុយទៀតហើយបងប្អូនទាំងគ្នាអើយបងអ៊ូហ៊ូហើយនឹងអត់ញ៉ាំបុកល្ហុងទៀតទេអីអូយបងឲ្យខ្ញុំហត់ខ្ញុំចង់ហូបអីអត់សូវចូលសោះធ្វើអញ្ចឹងធ្វើអីហូបអត់សូវចូលហូបអត់សូវចូលសោះបងឯងមើលណែយកអានេះទៅនេះចេះនេះបាត់ត្រីអស់រលីងអស់រលីងគឺឈិញឆាញ់ហ្មងលក់អើលក់ទៅបាន14 5ឈុតក៏ខ្ញុំសុបាយចិត្តដែរបងញ៉ាំម្នាក់នេះញ៉ាំម្នាក់ខំចាខំមើលអញយកមកទៅលុយបឡុកបឡោស្មាតូចខ្ញុំឡាយនេះហាគឺអត់មានអីជាមុខជាមាត់ទេបងអើយព្រោះអីទី1ហត់បងឯងស្រាប់ទលេខ្ញុំខ្ញុំព្រាបឯវ៉ាន់មួយថ្ងៃមួយថ្ងៃខ្ញុំព្រាបចាំឈួតឯនេះខ្ញុំតបភ្ញៀវឡើងខ្ញុំស្អកកហ៎បងខ្ញុំតបភ្ញៀវឡើងខ្ញុំស្អកកហ៎បងអើយអូហូចាញ់កូនមែនខ្ញុំបានចាញ់កូនទេបងខ្ញុំហត់បងខ្ញុំហត់នេះហ្នឹងអារឿងហើយអឺប្រាប់អ្នកទាំងអស់គ្នាស្អែកខ្ញុំធ្វើទឹកត្រីខ្ញុំទៅព្រាបចំប្រដាប្រដាធ្វើទឹកត្រីស្អែកហ៎អ្នកភូមិខ្ញុំមើលបងយំហើយគេយំតាមគ្រប់គ្នាប្រាប់គាត់បាច់យំទេបងបាច់អាណិតខ្ញុំទេអត់មានបញ្ហាអីទេបងបាច់អាណិតបាច់នេះខ្ញុំទេបងណាខ្ញុំអត់មានកើតអីទេបងខ្ញុំរឹងមកធម្មតាទេបងខ្ញុំអត់មានអីទេខ្ញុំធម្មតាទេបងខ្ញុំអត់មានអីខ្ញុំដឹងមករាល់ថ្ងៃហ្នឹងអូខ្ញុំអត់នេះសោះនេះខ្ញុំនិយាយមែនខ្ញុំឡាយអត់មានអារម្មណ៍ថាវាអត់ធ្វើអីឲ្យពុកម៉ែបងប្អូនសុបាយចង់មើខ្ញុំឡាយសោះហ្មងហ្នឹងនិយាយមែនអញ្ចឹងមែនតាព្រោះអីពុកម៉ែបងប្អូនបងហូឈឺមែនវាចង់ឈឺហីបងតិចតិចប្រហែលជាឈឺចូលចិត្តបងណាអរគុណច្រើនបង
ពួកអីខ្ញុំនេះរាល់ថ្ងៃអញ្ចឹងណាអញ្ចឹងខ្ញុំអាចនឹងរៀងឈឺបន្តិចបន្តួចនិយាយទៅគឺដេកអត់ឆ្អែតនិយាយឲ្យចាំទៅគឺដេកអត់ឆ្អែតបងខ្ញុំតបភ្ញៀវដល់ម៉ោង 2:10 ទៅម៉ោង 6 ខ្ញុំងើបម៉ោង 6 ងើបខ្ញុំចាប់ដើមតបភ្ញៀវទៀតតបភ្ញៀវឲ្យខ្ញុំរៀបឲ្យវ៉ាន់រៀបវ៉ាន់ឲ្យអឺម៉ោង 12 ខ្ញុំត្រូវឡាយឲ្យខ្ញុំត្រូវរកថតវីដេអូថ្ងៃនេះខ្ញុំធ្វើអីអត់ចេញសោះហ្មងណានិយាយមែនខ្ញុំធ្វើអីអត់ចេញសោះហ្មងណាហើយភ្ញៀវខ្ញុំគាត់កំងទឹកត្រីទៀតហើយខ្ញុំរៀបចំរឿងទឹកត្រីទឹកអីស្អែកឡើងបានធ្វើទឹកត្រីយាយកាត់អីអូហូថ្ងៃនឹងញ៉ក់ដល់ថាខ្ញុំកាត់អីទេបងខ្ញុំប្រហែលជារហូតឈឺហ៎បងសម្លាញ់ហ្នឹងខ្ញុំយកលៀបពងកាហាយណាខ្ញុំលៀបអត់មានកាហាយណាកាហាយឲ្យបបាក់ហាលទៅរកចុងស្វាយឡោះធ្វើអញ្ចឹងធ្វើអីឲ្យអូនយល់ច្រឡំថាបងក៏មានចិត្តលើអូនមែនព្រេបស្ទើអាព្រេបស្ទើអារ៉េបតទៅច្រឡំណាតបងប្អូនទាំងអស់គ្នាមកដែលចង់បានជាមួយនឹងឈុតមុខមកបងសម្លាញ់ចិត្តអូនបងចង់បានជាមួយនឹងឈុតមុខជាមិនដាច់បងឯងឥឡូវថ្ងៃហ្នឹងឯងបានជុំចូលស្តុកច្រើនទៀតបងអើយអញ្ចឹងអត់ភ័យអត់ព្រួយឯងស្អែកឡើងតស៊ូលក់ជូនពុកម៉ែបងប្អូនទៀតដោយសារតែឯងបានជុំទៅមកកឆក់គេបាន10កេសទៀតណាបងណាអញ្ចឹងអរគុណពុកម៉ែបងប្អូនខ្លាំងមែនទែនដែលគាត់ទិញឲ្យបានខាងបងអូនរាល់ថ្ងៃណាបងណាបងអត់មានអីទេក្រៅពីលើកម្រាមដៃដល់គោរពអរគុណទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលគាត់ស្រឡាញ់ចូលចិត្តឲ្យទិញឲ្យបានខាងបងអូនគឺបងអត់មានអីទេមានតែម្រាមដៃដល់គោរពអរគុណនឹងតែម្ដងបងហើយបងអរគុណខ្លាំងមែនទែនឯងបានបងអូនចេញមួយថ្ងៃមួយថ្ងៃនៅក្នុងខាងមើលតាមចានខ្លាំងមែនទែនបងសម្លាញ់អើយទាំងដុំទាំងរាយទាំងតូចទាំងធំតំណាងតូចតំណាងធំគឺយកពីខាងខ្ញុំទាំងអស់គឺគាត់ទុកចិត្តគឺគាត់ស្រឡាញ់គឺគាត់អាណិតណាបងណាគឺគាត់អាណិតខាងបងគឺគាត់ជួយតែងខាងបងទាំងអស់បងអូហូហើយបងចង់គុកមកផងបងខ្ញុំបាត់ស្គរខ្ញុំបាត់ហើយបងដែលថ្ងៃលក់ឲ្យប្រុសហ្នឹងថ្ងៃក៏មិនចេះថាបាត់ថ្ងៃយកលក់ទៅឲ្យប្រុសថ្ងៃមិននិយាយអញ្ចឹងកាតអីអូហូថ្ងៃណាបានកាតអីទេបងកូនណាបងកូនខ្ញុំនៅតាមមកអូនហ្វាមកជួយអូនហ្វាមកជួយលក់ម៉ាមីអូខេមកជួយលក់ម៉ាមីមកកូនមកមកមិននិយាយមកអ៊ំពូមីងឲ្យអ៊ំពូមីងចុចបេះដូងឲ្យកូនម្នាក់មួយក្រុមនេះស្វាចាឲ្យអ៊ំពូមីងចុចលាក់បេះដូងឲ្យកូនមួយមកញ៉ាំនេះអ៊ំពូមីងចុចបេះដូងឲ្យអូនមួយបេះដូងឲ្យអូនមួយតែនេះមិន I love you អត់តែហៀណោអ៊ំពូមីងចុចឲ្យច្រើនណាលឿនឡើងអរគុណអ៊ំពូមីងធ្វើម៉េចធ្វើបែបនារីខ្មែរកូនធ្វើមុខម៉េចអ៊ំមីងកវ៉ាញ់លីញ៉ាអឺអ៊ំពូមីងស្រឡាញ់2នាក់ធំធំអត់អ៊ំមីងអត់ដឹងដែរអាអ៊ំអាហ្វុនអាក្រក់ម៉េចពីណាគេជួអាចហៀដល់ជើងអាហ្វាម៉េចកូនអឺហៀដល់ជើងអញ្ចឹងអឺឆាប់យកមិនឯងធៀមម៉េចបានអានេះគេតែឲ្យញ៉ាំមិនញ៉ាំម៉េចក៏ទៅយកញ៉ាំទៀតដែរឲ្យមិនឯងឲ្យមិនឯងអុយម៉េចក៏ញ៉ាំទៀតហើយមកនេះតែញ៉ានេះឲ្យញ៉ាំសុំតោមភ្លាមបាទម៉ាមីសុំតោដេលីផងចេញពីចិត្តកូនឈប់ញ៉ាំអានឹងហើយយូរយូរក៏ដែរក៏នេះកោហើយញ៉ាំដាក់យកមកណា No.ណូអត់យោឯងអត់យោឯងអត់យោឯងទុកណាស់ថាខោទៀតនៅនឹងមួយម៉ាក់មីអង្គុយអត់យោទេអស់ហើយអាយអស់ហើយយកឲ្យចេចេមួយចេចេផាត់ព្រីហើយយកចេចេហត់ឲ្យចេចេដាក់ប៉ណ្ណហត់មក
ចេចេខំនិយាយភ្លីហើយហើយត្រូវទៅយកឲ្យអូខេដោះកូនក៏ដៃឃើញហឹបដៃយូរយូរយត់យកមកហើយយកអាយខ្លា Thank you អូនផង Thank you អូនល្បែងប្រជាប្រិយទៀតហ่าឯងល្បែងប្រជាប្រិយទៀតហ่าឯងបងលេងស្វីតស្វីតជាមួយបងជេនីទៅមានអ្នកមើលច្រើនហើយអូជេនីអូជេនីអូបងស្រឡាញ់អូនបងសំឡីជូតមកមួយកំប៉ុងប្រហែល35ចុះ30បងកូនបងស្អាតណាស់អរគុណឈោះកូនបងស្អាតណាស់អរគុណអូយលេងស្វីតមិនបើមនុស្សអត់ចង់ស្រួលខ្លួននេះបើឲ្យស្វីតមិនតែឡើងខ្ញុំត្រូវធ្វើទឹកត្រីតឹងគុំក្នុងចាននេះមើលមុខបងគូអើមើលមុខគូឲ្យខ្នាញ់ខ្លាំងណាស់អូនណែណែណែលេងគឺគេគ្រាន់តែមើលចុងគប់គ្រាន់តែឲ្យកូនខ្ញុំស្អាតទៅណាចុងគប់ប៉ាកែហ្មងណាស្មើតែមុខគ្នាអាក្រក់មិនតែគ្នាប៉ាកែគ្រប់យ៉ាងណែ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 តើបងប្អូនដែលកំពុងទៅជួយក៏ចង់បានជាមួយនឹងអូយខ្ញុំឈឺក្បាលណាស់មែនចឹងអេបងណាចង់បានមិនបានមកឲ្យញ៉ាំញ៉ាំឯងអត់ចាក់ខ្ញុំមានអារម្មណ៍ថាខ្ញុំអត់សូវស្រួលខ្លួនខ្ញុំសូវបាត់ឡាយខ្ញុំទៅញ៉ាំទៅវិញណាមានអារម្មណ៍ថាសូវស្រួលបងជេនីមានសង្សារនៅនៅតែបងមានហើយបងអត់មានណូណូបាទពុះយើងមើលអីប្រមាណដងឆានុនយកសោនេះទៅក្រមកហើយតែមានឃើញសោនេះអត់ណែកុំឲ្យអាហ្វាលេងប្រាប់ទៅធ្លាក់ត្រូវជើងទៀតអូយអត់អីអងគេអាចុងវានឹងឆោតឆ្វាច់ទៅដល់ឯងអីណាមើលវាសោចំអកខ្ញុំមកមានណាវាសោចំអកខ្ញុំមិញមិនដែលចង់សោមិនទាំងមានអីផងទៅដូចជាមានកន្លែងមុតទេមានអាចុងវាហ្នឹងមើលសមើលប្រហោងប្រកាន់ហ្នឹងមានឈាមអត់បងទៅបឺតឈាមអូយហើយទាំងធ្វើអីបណ្ដៃនេះចិត្តមែនទៅនេះកាន់អីគាត់ខំគាត់ខំខំដៃគាត់ឲ្យកពិតអូបងហូតណាស់ណាហ្នឹងអូយសាមមុខអូហូដូអ៊ីងនឹងកំពុងលក់ឈុតបុកបងជួយទិញឈុតបុកអូនម្នាក់មួយមកបងមកបងអូហូបងមកការ៉ាណាណាប្តីខ្ញុំនៅក្រោមបាត់ទាំងហាអើបាត់មិនសិនតិចទីអើបាត់ទ្វាទៀតមិនសិនតិចចាញ់អស់ឡើយចឹងដៅតែនេះបាត់មិនសិនចាក់ទៀតយ៉ាត់ទៀតចាញ់តែណាសម្បោកគ្រឿងណាស់ហើយបង្ហោតបើកចោមយកព្រឹកនោះមិនអានឹងទៅយកទៅបាត់ទៅមានបាត់ទេបាត់ខ្ញុំតបើកឯងផឹកបាញ់ហ៎បើកទីព្រឹកនោះដល់ព្រឹកព្រឹកដល់យប់យប់គឺបាត់ពី10ម៉ោងហ្នឹងឯងដើម្បីអីផលដល់ក៏មិនចឹងដើម្បីឲ្យដល់ Wi-Fi វាតិចហ្នឹងឯងប្រើក្រោមហ្នឹងអញប្រើគ្រប់នេះអានេះបើមិនអានឹងមេវាយាយពីមួយមួយចេះជាងអញសម្បើណាមួយមួយស
ំដីចាក់ទឹកម្លេចគ្រប់គ្រប់គ្នាបានឲ្យខ្ញុំតមាត់សំនាងហើយយ៉ាតែលេងនិយាយបែងបានខ្ញុំនិយាយជាមួយសំនាងដែរតែខ្ញុំលេងនិយាយតិចតាំងលេងនិយាយអត់ទៅបើអញមិននិយាយពួកនឹងឯងអត់មានអីធ្វើទេអញ្ចឹងអញត្រូវតែនិយាយស្អីគេអើហើយមិនទៅហូបមេហែងទៅហាហាហាដែលដែលហាយចាយចេនីចាហាយបងចេនីមានប្តីនៅ100នាក់ឯអូនមួយមួយទៅបងប្រយ័ត្នឈឺបងមែនតើបងខ្ញុំឈឺខ្លាំងនិយាយទៅខ្ញុំហូបបាត់ឡាយមែនតើបងខ្ញុំស្អាតអត់បងស្អីអូនឯងស្អាតខ្លាំងណាស់អូនទោះតើឯងយកប្តីគេបន្តិចតើបងឯងកែចរិតនឹងចេញពីកន្លែង perfect បងអូនអាគេគុយនឹងទូស្កតនឹងអាហ្វនធ្វើអីនឹងជានេះជួយនិយាយម្ដងមើលនិយាយមកខ្ញុំវាអត់ដាច់អត់ទេហត់ជារៀងខ្លួនមែនតើជានេះក៏អស់ខ្យល់បើអាស្វានោះវិញមួយថ្ងៃណាដល់ធ្វើអីទេអស់ខ្យល់គេដែរគាត់លើកកេះចុះឡើងចុះឡើងសោះហត់ដែរលើកពីកៅណែថាសលេងអញផ្លាប់ដោតសលេងអញក៏ងួតងួតស្ដាប់តែអាចដែរចាំយើងដាក់អ៊ុតមកម៉ានណាម៉ោង 8:25 រៀបចំទៅណាចង់កាត់សក់អ៊ុតសក់មែនអូអានេះចង់ហត់មែនអារម្មណ៍ដែរបងអូហូស្អាតតែចាញ់ចេនីមានបានយកប្តីគេណាបងអើយញ៉ាបានយកប្តីគេតែប្តីគេយកថ្ងៃញ៉ាំមីចោលកចយទីប្រុងទៅទីគេចង់ហ្មងអាចទៅគប់អូជិះក្បាលបាត់ទៀតហើយមិនដឹងអាចកាច់ណាចូលចិត្តយករបស់របស់គេម៉េចចាណានអត់ប្រើដូចចាញ់ពីឡានអើយកោកាអើអញ្ចឹងធ្វើអីខ្ញុំចូលចិត្តមើបងណាចង់នៅចំបងណាបងមករាសុំនៅដែរមកមើលស្ដាស្រីអង្គុយយះជើងអញ្ចឹងចាំបងតែដល់នេះចាអាសំណាងឲ្យខ្ញុំលើកជើងឡាយទៀតហ្នឹងមើលឡាយបេះដូងមកអូបេដងលោកលេងមែនអើយអូមកមកមកហើយបងមកក្រៅអូមីលោកនិយាយមកចឹងបងហូខ្ញុំមានអារម្មណ៍ថាខ្ញុំអត់សូវស្រួលខ្លួនទេចាភ័ន្ធណែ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 ចាភ័ន្ធខ្ញុំមានអារម្មណ៍ថាខ្ញុំដូចអត់សូវស្រួលខ្លួនសោះចាឯងដូចចង់ឈឺចាឯងមើលអឺអាចទៀតមែនស្រីខូចសតចាស្រីខូចដាក់គេអង្គុយអញ្ចឹងហ៎គេមិនបានអង្គុយអញ្ចឹងទេកុំស្រែកឮពេកអញខឹងអញធុញទេនេះអូបាត់ឡាយទៅស្លេកច្បាស់តាធុញត្រង់បាត់ឡាយឡើងតែដេកហ្នឹងអត់ទេខ្ញុំត្រូវការលក់ដូរដើម្បីយកលុយមកទិញទៅដោះគោឲ្យកូនខ្ញុំហើយយកលុយមកបើកឲ្យជើងឲ្យយើងបាត់ឡាយត្រូវការទៅមើលកុនហើយឯងមិនទៅទៅអាណាចំជើងឯងអាណាយកខ្សែអាណាយកខ្សែសាងសាក់ខិតជើងឯងមែនតែទៅណាអញក៏បាននិយាយថាអញទៅទេ
anh nhảy thả anh nhảy thả anh chặt trong lại tê anh trong giùm mẹ này chứ tóc bên chứ chất ở chứ chất ấy không chẳng chọn បងពិបាកចិត្តពេលបងមករាឲបងនៀតហងហើយហងហើយហងហងហើយហងអញអណិតជីវិតថ្ងៃណងហើយមានជីវិតសัตว์លោកហូឡាហ៊ុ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 ឡាពេលនេះលេលេយ៉ាយ៉ាទៅពេលហ៊ុឡាហ៊ុឡាកាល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 ស្លេហ៊ុឡេលេលេលេឡាฮุลลาฮุลลาตึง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 อ่ะพอนายมามีคําโกดโอเคอ่ะมอมอ่ะมามีคําโกดมวยโอเคมามีคําโกดเออแต่จําตะกะมีติดโอเคก็เตออันนั้นจังแม่นนะแม่เด้อแม่ดึงยอมคําคัดแต่มีชนนวิแต่ให้ก็เมื่อตึซึ่งกรีกัดกัดกูอือจังไปสาบแม่นบ่องเธออึจังคือสาอือทุ่งพ่อนี่ปะฮอกฮัดเตอร์หมดจุลหมดเตะกระดัดอันคอลลาเจนนะทมคอลลาเจนสดหมองฮัดบ่ซะฮัดคือไรจ้ะนาปะได้บ่ฮู้ยอยมักรามักราจนจัดฮัดแท้นะแม่นตามักราจนจัดฮัดแท้นะโอ้บ่มักราสะอาดណាស់ចូលចិត្តគ្រួសារបងណាមើលរងថ្ងៃកោវ៉ាណាមិចហ៎ណែបកណាត់មែនអីចាអូគេថាធ្វើឲ្យបេះដូងនឹងមានន័យថាគេស្រឡាញ់ណាមិចអឺមកពីខ្ញុំស្អាតបានដេកបានប្តីគេស្រឡាញ់ខ្ញុំនឹងណាបងអូនអញ្ចឹងហ៎មកឲ្យខ្ញុំនេះមកដាក់តឲ្យវិញមកចប់ណាហ្វាតណាបាក់ឈឹងទេនេះតើសម្បត្តិលើងណាមនុស្សគេស្រឡាញ់គ្នាពិតអញ្ចឹងហើយបងអូហូណាលីនថ្ងៃកាលទៅបួសធ្វើយាយជីអស់មើលទៅថ្ងៃដូចត្រឹសស្ដីសម្បើមណាអូនអូហូច្រៀងម្ដងបានសប្បាយមានអារម្មណ៍ច្រៀងទេថ្ងៃនេះមានអារម្មណ៍ថាដូចឯកាពេលដែលមេឃបើកថ្ងៃគ្រប់យ៉ាងនឹងភ្លឺភ្លេបបរត់មកអោយថ្មីប្រៃកងត្រៃភ្លឺភ្លេចង់ដកកដោថ្មីចង់បាយសិកដៃបាយសេបាយទឹកអប់ខ្ញុំអោយថ្មីអីអូយបងអូហូអត់អានខមមិនខ្ញុំសោខ្ញុំសុំតោបងខ្ញុំមើលអត់ឃើញភ្នែកខ្ញុំស្វាងស្វាងអស់ហើយនេះបងញ៉ាំបាយនៅដងញ៉ាំហើយហីបងហៅឈ្មោះខ្ញុំមួយអឺម៉ាក់សៃណត់អូយមរបាយទៅពីទីគេនិយាយលក់តិចបើម៉ាក់ស្រីណុចសេតមែនបងអត់បានសេតអញមកទេបងខ្ញុំវិញគឺអត់មានអារម្មណ៍អត់ស្រួលខ្លួនហ្មងអូអញ្ចឹងបងប្អូនណាចង់មកលេងបងអាយាយទេនេះចង់ស៊ីបងមាន់ហើយគ្លៀនបងមាន់អាំងមែនអត់ទេញ៉ាំមាញ់ទេតាឃ្លៀនទេមែនខ្ជូតមកមីអរគុណច្រើនបងឈឺអីបងហើយចៃជានេះចាហើយខ្ញុំមែនទេខ្ញុំមែនឈឺទេបងគ្រាន់ខ្ញុំមានអារម្មណ៍ថាខ្ញុំវាអត់បើឯងឃើញខ្ញុំឡាយវាទៅវាដូចអត់រីករាយយ៉ាមើលទៅវាចាញ់ញ៉ាញ់មកណែមែនវាមិនអាចទេសលេងខ្ញុំនឹងដូចចង់
ឈឺហ៎បងដោយសារតែខ្ញុំទីហៅលក់អីវ៉ាន់តាឯងបានជេនីបានអាចានុនបានអីមកជួយហ៎អូនិយាយលើកតកាងដែរស្មាតឯងចង់ក្រោយនឹងបានតឯងដំណឹងហើយនិយាយចង់ក្រោយគេមិនហែកពូពេញនឹងមើលមិនឃើញពីតម្លៃគេគេខំជួយរៀបហើយនិយាយតែមិនជួយតែគឺធ្វើហ្មងត្រូវហើយគឺធ្វើទាំងអស់គ្នាហ្មងការងារគឺជួយគ្នាម្ដាយម្ជើងគឺបែបហ្នឹងណាពួកខ្ញុំណាគឺខ្ញុំខំប្រឹងប្រែងណាបងហើយខ្ញុំមិនយកអ្នកមកអត់មិននៅមួយព្រោះអីគាត់ថាការងារប៉ុណ្ណឹងពួកខ្ញុំធ្វើបានកោតហូមមែនដោះហូមក្លៀកមែនអឺរោមក្លៀកជិះនេះមិនដោះអីហ្នឹងហ៎បែងឃើញឆ្កោតអត់ឆ្កោតហ្នឹងអាពាក់ធ្វើកូនក្មុំហ្នឹងនេះអូឆ្កោតហាហើយមែនកាហ៎ចុះអត់កាហ្នឹងហើយអាខ្ញុំមានបានឲ្យសម្ដែងណាព្រោះពួកខ្ញុំអត់ចេះសម្ដែងផងmessy go ຕົມຕອນແຕ່ມາບ້ອງມາມານະປະໃດອົ່ນຕານາມະກະລາບາດປະໃດຍົ້ມນະຂອມບ້ອງກົມບັດລືເປດບ້ອງຍົ້ມປົ່ງມາສາຫມົກທໍາໄດ້ເຕີມມາເຈນີ້ໄປໃຫ້ດັນຈົ່ງຫມົກຫາຂວາຄັງເໝືອນແຕ່ຂວາຕາຍົ້ມແດ່ຈັກຂາດຫມົກໃຫ້ດຸດវាមិនមែនដូចត្រីប្រាត្រីជាត្រីផ្ទូអស់នោះត្រីកំពតអីហ៎ច្រមុះក៏អញ្ចឹងគាត់ម្ដងមកមកគាត់ដូចស្អីវិញអញ្ចឹងគេធ្វើម៉េចទេគេដូចជាមហើយមើលមកគេឌីមើលអូយខ្ញុំវាអត់ចេះអឺអឺឆាននោះណែយប់ឡើងយប់ឡើងរបស់ខ្ញុំហើយយប់ឡើងយប់ឡើងទៅទៅយកនេះទៅផងហ៎ធ្វើអីយប់ឡើងនេះធ្វើអីសួស្តីអូនចាសួស្តីបងបងអើយសុំចុចឡាច់ម្នាក់មួយមកបងសុំឡាច់ម្នាក់មួយមកបងសំឡាញ់សុំចុចឡាច់ម្នាក់មួយមកបងមកកឹងអត់ធ្វើអីហ្នឹងបងអូហូសុំធ្វើការដែរអត់ទេអូនអង្គុយលេងឬតែសំឡេងអាហ្វាអាហ្វុនអាហ្វុនមែនអាហ្វាទេមុខអូនអូហូស្អាតណាស់អរគុណច្រើនបងហើយស្អែកឡើងខ្ញុំត្រូវធ្វើទឹកត្រីទៀតបងខ្ញុំហត់អូអាហ្វុនម៉ាក់ហើយគេតែបើផ្សាយហ្នឹងមកដៃខ្ញុំបោះហូមតាមគ្នារហូតចឹងបើសិនជាខ្ញុំមកស្អាតទូថាគាត់អឺអឺបាក់ទ្វារចេះចេះមិនក៏ឲ្យបាត់ទ្វារខាងខាងទៀតដែរអាហ្វុនខ្លាចចូលហ៎អាចទៀតដែរអាចចូលបាយទៅបាទណែកុំឲ្យផ្សាយលឺលឺលឺដល់ផ្ទះគេមកតើបើកស្វាមកមកចង់គុកចោលអត់បានវិញបើកឲ្យស្រួលមានចង់គុកមកពីណាគេមកទៅចាអ៊ូហេហេហេមកតតេចាញ់ហើយចាញ់ហើយឃើញគេធ្វើការងារអីអត់
គេគេធ្វើការងារអីអើយបងអត់មនុស្សចិត្តបានណាក៏អូបាក់ទុំទូមកចាប់បាវិបាក់ទុំទូឲ្យមើលមកមកចាប់បាវិបាក់ទុំទូឲ្យមកមើលហើយបងប្អូនអាហ្វាខូចខ្លាំងណាស់បងម៉ាក់ណាអូមកចាប់បាវិបាក់ទុំទូអត់មកមកណែមកណែមកទៀតបាវិបាក់ទុំទូឲ្យហើយមើលមុខហើយយំនៅក្នុងមកណែមកទៀតសាប់ហ្នឹងអូអូនាងមកមីបាក់ទូទួយបងមកយកថាណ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 ាមកណាទៅមកយកផងទៅអត់មានញ៉ោះទេញ៉ោះអាចង្គប់ណាអស់ញ៉ោះអាប៉ាទៀតណាដល់ខឹងគេគ្រប់តែគ្នាអញ្ចឹងខឹងដាក់អស់ហ្នឹងអឺថាមកមីដែរមែនផាសវើតទៀតមែនអឺអញ្ចឹងចាញ់ក្រៅអញ្ចឹងម៉េចមកខាងពូឆានុនវិញកូនជុំល្បិចហើយធ្វើទឹកត្រីបងតេងណាអូនចាំយូរហើយបាទបងស្អែកនឹងអូនធ្វើអ្នកនៅភ្នំពេញអ្នកនៅភ្នំពេញឯបានបានខានស្អែកបើអ្នកនៅតាមខេត្តស្អែកពេលល្ងាចផ្ញើហ៎ដូចគ្នាហ៎ឯងចុចទូរស័ព្ទឯងលេខកោស្អីអឺចំពោះទឹកត្រីវិញគឺខ្ញុំធ្វើស្អែកណាបងណាធ្វើស្អែកអ្នកនៅភ្នំពេញបានខាងស្អែកបើនៅអ្នកនៅខេត្តអីវ៉ាន់ដាក់ជូនស្អែកបងបើសិនជាបងចង់បានបងអាចតម្លាក់លេខទូរស័ព្ទទីតាំងប្រាប់អូនឲ្យទៅពេលដែលបងបានធ្វើបងផ្ញើទៅជូនតែម្ដងណាបងណាចំពោះទឹកត្រីបុកហើយបងនឹងបានជាមួយនឹងតម្លៃពិសេសជូនទៅដល់ពុកម៉ែបងប្អូនដល់គ្នាដែលគាត់ចាំជាមួយនឹងទឹកត្រីបុកខាងបងអូនដូចបងបានប្រាប់អញ្ចឹងបើសិនបានធ្វើរាល់ថ្ងៃគឺលក់ចេញរាល់ថ្ងៃប៉ុន្តែគឺឆ្លៀតធ្វើហត់យ៉ាងណាក៏ត្រូវឈឺធ្វើដែរអូហូកាត់អីបានមុខសពូនបែបបងខ្ញុំមានអារម្មណ៍ថាខ្ញុំដូចអត់សូវស្រួលខ្លួនហើយខ្ញុំមានអារម្មណ៍ថាខ្ញុំអង្គុយដេកខ្ញុំមានអារម្មណ៍ថាខ្ញុំអង្គុយដេកបងហើយវានិយាយអីវាអត់ទៅលះវាអត់ដូចខ្ញុំមកវាអត់រ៉ែរ៉ែសំដៅអញ្ចឹងណាបងអឺព្រោះអីថ្ងៃនេះខ្ញុំហត់មួយថ្ងៃយាយតាំងពីព្រឹករហូតបន្តឥឡូវខ្ញុំអត់ទាន់បានសម្រាកទេខ្ញុំហត់មួយថ្ងៃយាយខ្ញុំទៅពេទ្យផងខ្ញុំទៅអីផងខ្ញុំទៅផ្សារដើម្បីរៀបចំទិញអីវ៉ាន់ដើម្បីមកធ្វើទឹកត្រីស្អែកផងហើយត្រូវយប់នឹងម៉ោង4ទៅយកមកទេសផងតែខ្ញុំមានអ្នកយកមកឲ្យអត់អីទេព្រោះអីដើម្បីបានមកទេសដែលល្អមកទេសបើអត់ល្អគឺខ្ញុំអត់ធ្វើទេគឺខ្ញុំបានមកទេសដែលល្អដែលអីហើយបើខ្ញុំមិនធ្វើស្អែកឡើងនឹងគឺចាប់ផ្ដើមទៀតហើយនាំគ្នាច្បាច់ក្រោចច្បាច់ស្អីទៀតហើយតែខ្ញុំព្រលឹមឡើងពួកគាត់ច្បាច់ខ្រោចដាច់អីខ្ញុំតបភៀវរៀបតបភៀវដើម្បីរៀបអីវ៉ាន់ឲ្យគាត់ពួកគាត់ច្បាច់ខ្រោចហើយត្រូវរៀបអីវ៉ាន់ចេញឲ្យភៀវទៀតអឺចាំបងយក2ដបអូនយក2រសជាតិយកអត់ដឹងថាខ្ញុំបានធ្វើ2រសជាតិអត់ទេណាបងខ្ញុំអត់តបបានដឹងទេតែចាំមើលពេលស្អែកសិនហើយថ្ងៃហ្នឹងអូយបងឆាតចូលពេកបងអូនតម្លាក់លេខទូរស័ព្ទទីតាំងមកបងស្អែកហ្នឹងពេលល្ងាចអូនឡាយលក់ទឹកត្រីលក់ផលិតផលទាំងអស់ហើយមួយទាំងទឹកត្រីអាចនឹងទិញរបស់អីទៅអាចនឹងថែមជាមួយនឹងទឹកត្រីទៀតណាបងប្អូនទាំងអស់គ្នាបាទបងប្អូនទាំងគ្នាយកបាទទឹកត្រីខ្ញុំមិនបាច់ថែមកក៏អស់ដែរបងអត់ចាំបាច់ថែមក៏អស់ដែរបងមានតែទៅធ្វើហើយដែរបានសល់ទេអញ្ចឹងបាទបងចង់បានពេលដែលបងត្រូវទិញពេលអូនឡាយបងត្រូវតែប្រញាប់ទិញបាទបងមិនទិញនឹងអត់មានអីវ៉ាន់ជូនទេណាបងណាមិនមែនខ្ញុំឡាយនឹងអីវ៉ាន់ខ្ញុំលក់មិនដាច់ទេណាបងអីវ៉ាន់ខ្ញុំចេញរាល់ថ្ងៃនិយាយទៅគឺអីវ៉ាន់ខ្ញុំចេញរាល់ថ្ងៃបង
អត់មានទាំងឯបានលក់ផងជាតិឆែកពេលខ្លះដើរតាមផ្សារដើរហើយវ៉ាន់យកមកលក់ឲ្យភ្ញៀវក៏មានដែរណាកុំឲ្យដាច់ម៉ួយមិនចំណេញអត់ទៅឲ្យតែបានដាក់ជូនពួកគាត់មិនចំណេញក៏អត់ទៅហើយឈុតបុកក៏បានតែសារតែវាអត់ទាន់ចូលស្តុកហើយបញ្ញុំលក់ទៅក៏ញោមមានឯវ៉ាន់ឲ្យភ្ញៀវច្រើនដែរនិយាយទៅលក់ឲ្យម្នាក់បានតែមួយឈុតទេបើយកពី3ឈុតគឺសុំឲ្យចាំសិនហើយតែសារតែវ៉ាន់ខ្ញុំគឺដាច់ស្តុកឯវ៉ាន់ខ្ញុំដាច់ស្តុកបងឯវ៉ាន់ខ្ញុំដាច់ស្តុកយកពី10នៅជាភូផ្សាររៀងកំ plex បងមកឯងឆាតចូលផេកមកបងមកឯងឆាតចូលផេកវាលុយអាហើយក៏បានដែរស្អែកនឹងបងធ្វើល្ងាចបងដាក់ជូនស្អែកនឹងធ្វើល្ងាចដាក់ជូននេះបងរើសធ្វើការអត់អត់ទេបងការងារប៉ុណ្្នឹងពួកខ្ញុំធ្វើបានអត់អីទេខ្ញុំអត់ត្រូវការបុគ្គលិកបន្ថែមទេព្រោះអីការងារយកបានរវល់រាល់ថ្ងៃណាបងណាគាត់ខាងខ្ញុំលក់ច្រើនមុខតែប៉ុណ្្នឹងទៅបើហត់សម្រាប់ទៅប្រយ័ត្នឈឺខ្ញុំគិតថាអីទេខ្ញុំឡាយបាមកផ្លែតជូនទៅដល់ពុកម៉ែបងប្អូនកុំឲ្យនេះព្រោះអីខ្ញុំឆ្លៀតពេលថតវីដេអូអត់បានទៀតហើយព្រឹកមិញខ្ញុំអត់បានឡាយទៀតពូហូប្រុសមិនមែនចាចាយ៉ាស់អត់ប្រយោជន៍ហ្នឹងឯងអូយវាបសាយញោមនេះកាប់នឹងថៃថៃថៃអូនថៃនៅបានដូចគ្នាបានដូចថៃគេផងនៅថៃគេបាត់អានោះគេបាត់ទៅតាក់ទងនឹងអីគេព័ត៌មានអឺឆ្នោតថៃយូផោអីបានព័ត៌មានក៏បានអីក៏បានបើទៅនៅជេបានតានេះអាចនៅជេបានតាមាត់អញមានការស្អីអញខោរៀងខ្សោយនេះតាញរៀងមានកម្លាំងតិចជេរទៀតញញឹមបន្តិចទៅបងស្រីមកធ្វើមុខមិនអាចចង់ញញឹមទេបងមិនមែនអាចចង់មិនមែនអាចចង់ញញឹមទេតែមានអារម្មណ៍ថាខ្លួនឯងភ្នែកអង្គុយដេកទៅអង្គុយដេកទៅបងហូតដូចអត់សប្បាយចិត្តសោះបងខ្ញុំមិនមែនមិនសប្បាយចិត្តស្អែកចែកផ្ញើស្រាំងទុកដាក់មាត់កុំអោយរអិលពេកតែគេស្អែកចែកផ្ញើប្រាំងទុកដាក់មាត់កុំអោយរអិលពេកខ្ញុំមានរអិលមាត់ណាចែខ្ញុំមានរអិលមាត់ណាដំឡៃ
តម្លៃដែរហ្មងអូនតម្លៃ10ដុល្លារបង10ដុល្លារពី10 10ដុល្លារមុខស្ងួតម្លែអូនថ្ងៃនឹងអាចស្ងួតទេបងខ្ញុំព្រោះថាវាទៅស្រួលខ្លួនតែប៉ុណ្្នឹងមានអារម្មណ៍ថាខ្ញុំរៀងអង្គុយដេកខ្ញុំស្អកស្អកមានអារម្មណ៍ថាខ្ញុំចង់ដេកខ្ញុំមានអារម្មណ៍ថាខ្ញុំចង់ដេកខ្ញុំមានអារម្មណ៍បែបហ្នឹងខ្ញុំមានអារម្មណ៍ថាខ្ញុំចង់ដេក10ទឹកសុទ្ធ1គីឡូ1000កំប៉ុងបៀ1គីឡូ7000ដៃកាប់1គីឡូ1200ដែកស្ដៅ1គីឡូ600កដាស់កេះ1គីឡូ350អាគុយ1គីឡូ4000ដេរ៉ា1គីឡូ6000ស្ពាន់1គីឡូ30000បាយបាយអូចង់និយាយថាកំប៉ុងប៊ីយ៉ា1គីឡូ7000ថ្ងៃមកក៏គេប្អើរអនលៀបក្លៀកអញ្ចឹងតើស្តង់ថៃមែនគេកើតអីមែនគេកើតអីបានគេយកគេយកអានេះសម្រាប់លៀបក្លៀកមកប្អើសម្រាប់លៀបក្លៀកពេញនឹងអញ្ចឹងអ្នកឃើញគេផ្អើលរឿងស្អីគេនេះណាអូអូទាំងអស់គ្នាមើលនេះមកបាត់ឡាយហើយបាត់ឡាយស្អីហ្នឹងស្អីគេអូគេថាគេនឹងងប់អូយអានេះពូអានេះពូមង្គលមែនអាយយូយូយូពូមង្គលសិចស៊ីមែនអូគិតថាគេហ្នឹងអង្គុយទៅកុំយុទ្ធគេទៅគេទៅយឹងឡប់ស្អែកមែនគិតថាគេហ្នឹងអូយគេធ្វើដូចអុកញ៉ាធ្វើដៃហើយនឹងជើងមិនជើងខ្ញុំសក់សក់ឥឡូវមើលមើលសអាចមកមកដែរក្អែកហ្នឹងហងបងខ្ញុំមិនស្អាតមែនអូហ្នឹងតោះបាត់ទៀតនៅតោះថៃមែនអូចាំនិយាយលេងមកណាអូនិយាយលេងអីគេអញមិនអត់ដឹងរឿងចឹងបងប្អូនមានលឺអីអត់មាញ់ហាយបោហូអីគេលឿនមែនវីដេអូគាត់តិចតិចគាត់តិចតិចក្នុងចិត្តក្នុងចិត្តអូខេបងបងបងចង់មានអ្នកការពារអត់ថាអង្គរៈបេះដូងអូយពូបង្គោលញាក់ស្លាប់ឯណាដែលអរមែនអូយប
ដេកមុនហើយអូនអឺអត់មាននិយាយអីគាត់ឡើងថាដេកមុនហើយ Good night ចេះតែខ្ញុំបិទ live ហើយបងខ្ញុំហត់ខ្ញុំឡើងទៅដេកដែរតែខ្ញុំអាចមិនទឹកវិញហើយមែនតាបាយបាយបងប្អូនអើយ